បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតគឺតស៊ូកុំបានសម្រេចតើសុភាសិតនេះមានន័យយ៉ាងណានោះសូមតាមដានស្ដាប់ការពន្យល់របស់ខ្ញុំបាទដូចតទៅការតស៊ូយើងហៅថាការតស៊ូមានន័យថាសេចក្តីព្យាយាមការអត់ធ្មត់ការប្រឹងប្រែងលះបង់ភាពខ្ជិលច្រអូសទាំងឡាយគ្រប់កិច្ចការងារសពសារពើរួមទាំងការរៀនសូត្រផងដែរនោះតើតែមនុស្សម្នាក់ម្នាក់មានការស្វាធ្យាយនិងតស៊ូគ្រប់កលៈទេសៈទាំងអស់ទោះបីជាជួបការលំបាកយ៉ាងណាក៏ដោយក៏យើងត្រូវតែជំនះឲ្យបាននេះហើយគេហៅថាតស៊ូបាទអញ្ចឹងឲ្យតែយើងប្រកាន់ភាពតស៊ូពីមួយថ្ងៃទៅមួយថ្ងៃណាអញ្ចឹងយូរយូរទៅយើងអាចសម្រេចនៅសក្តីបងប្រាថ្នារបស់យើងបានជាស្ដែងណាស់ដូចជាការរៀនសូត្រជាដើមហើយយើងមើលទៅលើការរកស៊ីនេះគ្នាការរកស៊ីដំបូងវាអាចខាតឬក៏អាចដួលប៉ុន្តែយើងនៅតែព្យាយាមធ្វើវាម្ដងបន្តិចម្ដងបន្តិចដោយកែលម្អរាល់ចំណុចខ្វះខាតទាំងឡាយឲ្យកាន់តែល្អប្រសើរឡើងអាហ្នឹងហើយដែលធ្វើឲ្យយើងសម្រេចនៅសមិទ្ធផលបានជាងនេះទៅទៀតបើបងប្អូនអរគ្នាមានចម្ងល់ឬក៏បញ្ហាត្រង់ណានោះអាច comment ឬក៏អាចសួរនៅក្នុង YouTube នេះបានហើយកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីងាយស្រួលទទួលបាននៅវីដេអូថ្មីៗទៀតតាក់ទងជាមួយសុភាសិតខ្មែរយើងបាទហើយទីចុងក្រោយនេះខ្ញុំបាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យក្នុងការសិក្សាទាំងអស់គ្នាហើយបើសិនជាមានចម្ងល់ឬថានចឹងអាចសួរបានមកសូមអរគុណ